រឿងកំឡោះពងមនក្នុងការរស់នៅរបស់មនុស្សម្នាក់ម្នាក់ជាមិនផុតពីការមើងងាយសោចំអកលក់លុយនោះទេដូចជារឿងដែលបានកើតឡើងនៅក្នុងភូមិមួយនេះអញ្ចឹងមានបរិមាណអ្នកឈ្មោះថាធំម៉ាស់និងម្នាក់ទៀតឈ្មោះថាចេកបាទនិយាយពីចរិតលោកអ្នកមានធំម៉ាស់វិញដើរពឹងទ្រូងកប់ពពកក្រអឹតក្រទោមមើងងាយគេគ្រប់គ្នាជាពិសេសចេកដែលរស់នៅក្បែរនោះចេកតើឯងទៅណាមកណាបាទខ្ញុំកំពុងតែទៅធ្វើការ យើងឃើញឯងធ្វើការយូរមកហើយនៅតែយូរដដែលនឹងគ្មានឃើញអ្វីរីចម្រើនផងផ្ទះដែលនៅស្រួលមិនស្រួលខ្ចប់បាំងទីតាំងខ្ចប់បាត់ទោះខ្ញុំរត់ថ្ងៃមានការងារមិនរីចម្រើនដោយលោកក៏ដោយតែវាគឺជាការងារដែលខ្ញុំស្រឡាញ់ទោះខ្ញុំមិនអាចរកប្រាក់បានច្រើនដើម្បីសងផ្ទះដោយលោកក៏ពិតមែនតែផ្ទះប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំហើយមិនចាំបាច់ធ្វើធំពេកនៅមិនអស់ដោយលោកនោះទេ នេះគ្រាន់ជាលេសមនុស្សខ្ជិលប៉ុណ្ណោះដែលមិនចង់ធ្វើការងារខ្ញុំមិនដែលឈប់ធ្វើការនោះទេខ្ញុំតែងតែទៅធ្វើការជារៀងរាល់ថ្ងៃព្រោះថាមនុស្សជាច្រើនត្រូវការជំនួយពីខ្ញុំអូលោកចិត្តព្រះអើយបើធ្វើការរបៀបហ្នឹងធ្វើតតែចាស់ចូលក្តាមឈូសទៀតក៏នៅតែក្ររហាមដែរខ្ញុំគ្រាន់តែយល់ថាការចែករំលែកឲ្យអ្នកដែលពិបាកជាងយើងវាជារឿងត្រឹមត្រូវមួយដែលខ្ញុំគួរតែធ្វើព្រោះខ្ញុំក៏ធ្លាប់ឆ្លងកាត
ពួកគេពិតជាពិបាកមែនឬអត់សំខាន់វាគឺជាការខំប្រឹងប្រែងរបស់យើងយើងមិនចង់ទៅជួយអ្នកណាម្នាក់ឡើយវាជាការសម្រេចចិត្តរបស់លោកប៉ុណ្ណោះខ្ញុំមិនអាចបង្ខំបានឡើយខ្ញុំដល់ពេលទៅហើយអូទៅចោះលោកចិត្តល្អល្អរហូតរកអង្គរច្រកឆ្នាំមិនបានផងមួយទៅចេកបានធ្វើដំណើរទៅកន្លែងចិញ្ចឹមសត្វរបស់គាត់ដូចរាល់ដងខ្ញុំត្រូវតែទៅពិនិត្យមាន់របស់ខ្ញុំសិនថាវាពងបានប្រមាណហើយគាត់បានរកឃើញពងមាន់ដែលមានតែមួយគ្រ
ខ្ញុំមានពងមាន់មួយគ្រាប់សម្រាប់ហូបដែរចែកបានត្រឡប់មកផ្ទះរបស់គាត់វិញដោយយកពងមាន់តែមួយគ្រាប់ប៉ុណ្ណោះអឺខ្ញុំមានពងមាន់មួយគ្រាប់សម្រាប់ធ្វើម្ហូបតើខ្ញុំគួរធ្វើអ្វីទៅជៀនពងស្ងោរពងអូប្រហែលជាត្រូវស្ងោរពងហើយមើលទៅ ក្រោយមកមានតាចាម្នាក់ដើរមកដោះផ្ទះរបស់គាត់ហើយស្រែកហៅគាត់សួស្តីមានមនុស្សកំពុងនៅទីនេះទេមានមនុស្សនៅក្នុងផ្ទះនេះទេចែកបានចេញមកតើអ្នកណាគេស្រែកហៅខ្ញុំហ្នឹងគឺតាណាស់ចៅដែលកំពុងស្រែកហៅតើលោកតាមានការអ្វីដែរតើបានធ្វើដំណើរឆ្ងាយមកហើយតើពិតជាឃ្លានខ្លាំងណាស់តើតាអាចសុំអ្វីចៅហូបបន្តិចបានទេ បានលោកតាខ្ញុំមានពងមាន់មួយគ្រាប់ដែលទើបនឹងស្ងោរហើយលោកតាចាំខ្ញុំទីនេះហើយខ្ញុំនឹងទៅយកឲ្យលោកតាចែកបានដូបាយបន្ទាប់មកដាក់ពងមាន់ចូលជាមួយហើយក៏យកឲ្យលោកតាលោកតាខ្ញុំមានតែបាយនឹងពងមាន់ស្ងោរមួយគ្រាប់នឹងទេសូមលោកតាយកទៅពិសារចុះតើចៅឲ្យលោកតាហូបអញ្ចឹងតើចៅមានអ្វីទុកសម្រាប់ហូបឬនៅកុំអារម្មណ៍រឿងខ្ញុំអីលោកតាសូមលោកតាពិសារចុះព្រោះមើលទៅលោកតាពិតជាឃ្លានខ្លាំងណាស់ពេលក្
đại khi nhầm ai chui lục ta ban. Mình ấy tê, anh chân ta ở con hơi. Ta từng mốc bình to tiết hơi nà chơi. Ban lục ta, tam sản bố cho lục ta. Thô má, ban cho mời lục ta nâng chết như vậy khả nè. Lúc cho chụp một nâng, chong xong mà quay khi nhầm hộp mên tê. Chết ơi chết, luôn anh đâu có quay hộp mình ban phóng, nâng khom chui kê tiết. Trời hơi, bố quát cầm bông khuyên, hơi quát chưa mà nụ cha thèm tiết. Nhóm khơi quát bẹp ní, mình ai cho mơ quát ban tê. Dương quân đẹp đam nụ tiệt, bởi giác chui kê ra hốt ốc bị khuôn tự. Rương nâng cái nhóm đăng hơi. Dương quân ta đi dây nụ tiệt, bởi thay nâng ai mình bông môn ta mình quát bằng nọ. Thay cài ốc mình bông có mình đăng phòng. Ban hơi dương ta đọc bài rồi tắc sân hơi. Thay nâng đu chì khuyên cô đọt nà, xin ta kriêng xâm vật rõ thay. Hơi, mình nâng tha kê cầm bông ta đọc lối ta nhọt cần lại nà nụ tê. Hay rồi mình chạy rộng lại kê mình tiệt xó. Ngay bình tốt, mình đi riêng mình lụ bông môn. Bạn đã rụt tình mềm môn nằm bơi dục bông. Nhưng bạn đã mở đó và đã chạy. Xua xa đây mà chạp tế. Bạn là niên. Lúc mình chạy thả chạy mình tế. Bạn mẹn hơi, nhóm mình chạy thả chạy. Ta nên niên mình riêng ở vậy trong nền dây chỉ mới khi nhóm mình tế. Chà, nhóm lưu nẹ này tình đi thả lúc mình mềm môn chạy nằm bơi lụ bông rồi bảo vệ. Bạn trời hơi. Nhóm ai xong tình mềm môn rồi bảo lục bàn tế. Bố bên đi. Chúng qua mê môn nằm bây dục bông rồi bỏ viết nằm bây dục tình lúa.
ថ្ងៃនេះខ្ញុំមានមេមន់ចំនួន10ក្បាលដើម្បីយកពងរបស់វាខ្ញុំអាចលក់ឲ្យទៅអ្នកនាងចំនួន5ក្បាលតែពេលអ្នកនាងមានមេមន់ច្រើនវិញខ្ញុំអាចសុំទិញពីអ្នកនាងវិញបានទេប្រកាសណាខ្ញុំនឹងលក់ឲ្យលោកវិញបាទបានខ្ញុំនឹងលក់ឲ្យទៅអ្នកនាងបន្ទាប់ពីលក់ហើយពងមន់របស់គាត់បានថយចុះ ខ្ញុំបានលក់មេមន់របស់ខ្ញុំពាក់កណ្ដាលហើយចំនួនពងដែលខ្ញុំទទួលបានក៏ទៅតាមនឹងផងដែរបើខ្ញុំគ្មានមេមន់ថ្មីនោះទេមិនយូរទេប្រាក់ដែលខ្ញុំលក់បានមេមន់នឹងចាយអស់តែខ្ញុំគួរតែធ្វើម្ដេចទៅពេលនោះលោកតាដែលគាត់បានជួបពីលឹកមុនក៏បានមកដល់អូតាលោកតាត្រូវការបាយសម្រាប់ហូបទៀតមែនទេទេចៅតាមកនេះចង់សងចៅវិញមិនបាច់សងវិញក៏បានដែរលោកតា มันไอเตเจ้ไงมุนเจ้าบ้านเอาปมมวนเอาตาผีซาไงนี่ตานังเอาเมมวนเตเจ้าวิ่งโอ้ปัดแม่ลูกตาขยังกับปงตายตระการเมมวนพองแต่เจ้าเตยจำท่าเมมวนนี่บิคอเกวิไอปงไงดำบองบ้านจำนวนดอบไงบรรทบคือคนหนึ่งปีวิลางแต่ดอมือไพไงตีใบคนหนึ่งใบวิลางแต่ดอสามศพเฮาวิลางจะเรียงระโหดโอ้ตาวิจิกาปัดแมนเตขยังโดยชื่อมันชื่อเตลูกตา ชื่อมันชื่อใจหนึ่งดังเฮยใจโยกวีเตยจนจำจ่อขยำออกคนลูกตาเฮยแต่บ้านอ้ายมาใจนี่เจียวไว้เดตตาตอบสนองใจวิ่งตาเลียตัววิ่งสันเฮยลูกทั้งไงบรรทบกอดบ้านเตมือเมมวนได้ลูกตาอ้ายตะกอดโอ้ปัจจิตดอลูกตาในใจแมนมอนปองลูกดำบองบ้านจำนวนดอบครัวปนนะยมินปองมอนสำหรับลูกเฮย នៅថ្ងៃបន្ទាប់ដោយសារតែមានចំនួនពងមន់ច្រើនគាត់បានយកទៅលក់ឲ្យនារីដែលទិញមេមន់គាត់ពីថ្ងៃមុនសួស្តីណានាងខ្ញុំមានពងមន់ច្រើនណាស់តើអ្នកនាងត្រូវការទិញទេអូបើលោកមានលក់ឲ្យខ្ញុំកាន់តែច្រើនគឺកាន់តែល្អបានណានាងថ្ងៃស្អែកខ្ញុំនឹងយកលក់ឲ្យអ្នកនាងបន្ថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃគាត់មានពងមន់លក់កាន់តែច្រើនមួយរយៈចុងក្រោយគាត់លក់ពងមន់ទទួលបានប្រាក់ជាច្រើនហើយក៏ជួយជីវភាពគាត់បានម
tên lụa trà mà lẻ. Quát bàn tên lụa mơ chết trên trầm mòn. Ô, tạm bất ảnh chẳng sao. Vì mình mê mòn mùa đại bông bàn trà nhàng đi. Dưới nửng lụa dô mê mòn ở bó huyết tử. Thằng ngay bàn tọp mốc. Lục ta có bàn một chụp chạc. Xù xa đây chơi. Xù xa đây lục ta, trong khăn chụp lục ta dù một hai. Ta mộc ni chong prab rieng me mon te chau vie nang pong muoy thngai muoy doich thommada veng bontop pi thngai saek ni mon ai te lok ta pe ni khnyom mien me prab dambei rok si krob kron hai tu khmien me mon lok ta aoy ko doy ta pat chi sabai chit na pe dang tha chau mien samattaphiep aach tveu khluon ai baep ni ban lok ta ko doy sanari mneak ni dae ban chuoy chom chreang khnyom phong dae neu pe kha mok ni khnyom nang riep ka chmuoy niang lok ta komplet chau ruom vithi mongkol ka robos khnyom phong na trong nay ai thầu má bán dục mòn chết từ tục nông tiền hai món có chu li mũ bên té rồi bỏ quật hai đôi ai mình bông ở trên mộc một chút bên té rồi bỏ dương thừa quay thầu má bán dục mòn chết đã ao cọt vinh giang à mà bông nón trong bàn bông món tai bàn từ chỉ li mũ từ vinh trong nay ai chết tuốc miên món còn ai trên chân món bàn chỉ chân má chỉ một rồi bông quất phong đài nằm bấy dục tên lụa chọc.